ខ្ញុំនឹងនាំទៅមើលនឹងចេះ Y10 នេះខ្ញុំក៏នឹងចៅគេមកលេងកន្លែងហាត់ទាត់បាល់ទាត់អីបងប្អូនភូមិអននេះក៏ភូមិថ្មីដែរបងប្អូនតែមិនក្រោមពីមិនក្រោម10ឆ្នាំទេបាទវាយូរឆ្នាំគួសមតែផ្ទះនៅទីនេះគេច្រើនតែធ្វើពីរជាន់ព្រោះភូមិថ្មីបងប្អូនវាដូចថាដីវាមិនសូវធំទេភូមិចាស់ទូចទូចទេដីប្រហែលជាបិណ្ឌ3 400 square meter អីប៉ុណ្ណឹងឯងអត់សូវធំទេអូស្ទីឡូគេធ្វើទៅតាមសម័យបងប្អូនសម័យនេះអត់មានក្មេងចេញរត់ទៅខាងក្រៅទេដូចសម័យមុននេះឃើញធ្វើផ្ទះទូចទូចអីហើយផ្ទះគេធ្វើទូចតែគេទុកផាតធំបាទណឲ្យក្មេងឆ្មេងចេញហ្នឹងបងប្អូនមើលហ្នឹងអាខ្ញុំនឹងនាំទៅមើលនេះច្រើនนี่ខ្ញុំក៏នឹងចៅគេមកលេងកន្លែងហាត់ទាត់បាល់ទាត់អីបងប្អូនឆានមួយឆានហើយផ្ទះថ្មីគេនឹងកន្លែងផ្ទះថ្មីបងប្អូននេះក្មេងវាមករៀនទាត់បាល់ព្រោះថ្ងៃនេះថ្ងៃសៅរ៍បងប្អូនតែធាតុអាកាសខែនេះបងប្អូនដឹងសាប់ហើយរងាភ្លៀងខ្យល់គួរបាទមានសពមានគ្រប Can you walk on here again? Hat. Okay, hat Y10 here.